បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីខ្ញុំមិនដែលអួតទេបោះជើងមួយជំហានទៀតផាន់រុងទិញរ៉ូរ៉យឲ្យមើលតារាទៅព្រះក្នុងវិស័យភាពយន្តនិងចម្រៀងបែបយុវវ័យផាន់រុងថាលោកនឹងទិញឡានដំណើរមួយគ្រឿងទៀតតែមានតម្លៃខ្ទង់សែនដុល្លារទិញផ្ទះបន្ថែមមួយខ្នងទៀតហើយនាំប៉ាម៉ាក់មករស់នៅជុំគ្នានៅរាជធានីភ្នំពេញបាទ YouTube របស់លោកទទួលបាន1លាន Subscriber បន្ថែមលើការអះអាងប្រាប់សប្បាយកាលពីពេលថ្មីថ្មីជុំវិញរឿងទិញឡានទំនើបនេះលោកផាន់រុងប្រកាសតាមបណ្ដាញសង្គមថាបច្ចុប្បន្នឧបករណ៍និងមធ្យោបាយបញ្ចេញរឿងនិងបទចម្រៀងដ៏សំខាន់របស់លោកគឺ Channel YouTube មាន Subscriber 900K ហើយផាន់រុងជូនពរខ្លួនឯងពេលបាន 1M subscriber មានផ្ទះមួយខ្នងឡានទំនើបអាចសង់ផ្ទះជូនប៉ាម៉ាក់មួយខ្នងទៀតផាន់រងធ្លាប់បង្ហាប់ថាក្រុមហ៊ុន YouTube បានផ្ដល់ចំណូលប្រចាំខែដល់លោកប្រមាណ 10,000 ដុល្លារតាមរយៈការដាក់ភាពយន្តខ្លីៗនិងវីដេអូបទចម្រៀងជាច្រើនរបស់លោកនៅលើបណ្ដាញសង្គមដ៏ពេញនិយមមួយនេះដូច្នេះបើមាន subscriber កាន់តែច្រើននោះចំណូលប្រចាំខែរបស់លោកនឹងកើនឡើងដែរដែលជាហេតុធ្វើឲ្យលោកមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទិញឡានផ្ទះមួយបន្ថែមនិងនាំប៉ាម៉ាក់មករស់នៅរាជធានីភ្នំពេញជុំគ្នាដោយបំណងហើយបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងតារា YouTuber លោកផាន់រុងដែលបច្ចុប្បន្ននេះលោកកំពុងតែទទួលបាននូវការគាំទ្រយ៉ាងខ្លាំងពិសេសពីសំណាក់យុវវ័យនៅលើបណ្ដាញសង្គម YouTube ដែលបច្ចុប្បន្ននេះលោកទទួលបាននៅ Subscriber ចំនួន 900K បាទពោលគឺជិត1លាន Subscriber ទៅហើយបាទហើយចំណូលរបស់លោកគឺកើនឡើងទៅតាមចំនួន Subscriber នេះផងដែរបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា